ជោគជ័យបែបស្ងាត់ស្ងាត់សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel អាចកំបាំងនៃភាពជោគជ័យមនុស្សបច្ចុប្បន្នកំពុងរស់នៅក្នុងយុគសម័យនៃការសម្ដែង The era of performance ប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្កើតឲ្យមានតម្រូវការផ្លូវចិត្តម្យ៉ាងគឺការចង់ឲ្យអ្នកដទៃដឹងថាខ្លួនកំពុងធ្វើអ្វីមានអ្វីនិងជោគជ័យកម្រិតណាប៉ុន្តែបញ្ហានោះគឺកាលណាអ្នកចំណាយថាមពលកាន់តែច្រើនដើម្បីបញ្ជាក់ប្រាប់គេនោះអ្នកនឹងសល់ថាមពលកាន់តែតិចសម្រាប់កសាងវាឲ្យពិតប្រាកដជោគជ័យបែបស្ងាត់ស្ងាត់ Quiet success មិនមែនជាការលាក់ខ្លួនដោយភាពភ័យខ្លាចឬការខ្វះមហិច្ឆតានោះទេផ្ទុយទៅវិញវាគឺជាមហិច្ឆតាដែលត្រូវបានគ្រប់គ្រងដោយបញ្ញាវាគឺជាការជ្រើសរើសយកគុណភាពជាជាងរូបភាពចិត្តវិទ្យានៃការមិនបង្អួត The psychology of non-display ហេតុអ្វីបានជាមនុស្សខ្លះមានតម្រូវការចង់បង្អួតតាមចិត្តវិទ្យាវាកើតចេញពីភាពមិនច្បាស់លាស់ក្នុងចិត្ត insecurity ផ្ទុយទៅវិញមនុស្សដែលជោគជ័យបែបស្ងាត់ស្ងាត់មានចរិតលក្ខណៈពិសេស3យ៉ាង 1. ការពេញចិត្តនឹងខ្លួនឯង self validation ពួកគេមិនត្រូវការ like ឬការទះដៃអបអរដើម្បីដឹងថាការងាររបស់ពួកគេមានតម្លៃនោះទេពួកគេមានប្រព័ន្ធវាស់វែងផ្ទាល់ខ្លួន 2. ការរក្សាថាមពលដូប៉ាមីននៅពេលយើងនិយាយប្រាប់គេពីគម្រោងធំៗខួរក្បាលនឹងបញ្ចេញសារធាតុរីករាយដូប៉ាមីនហាក់បីដូចជាយើងធ្វើវាសម្រេចហើយនេះធ្វើឲ្យយើងបាត់បង់កម្លាំងរុញច្រាន motivation មនុស្សជោគជ័យស្ងាត់ស្ងាត់រក្សាការសម្ងាត់ដើម្បីទុកថាមពលនោះទៅប្រើក្នុងការងារជាក់ស្ដែង 3. ភាពជាម្ចាស់លើវាសនាការមិនប្រកាសប្រាប់ពិភពលោកផ្ដល់ឲ្យអ្នកនូវសិទ្ធិក្នុងការបរាជ័យដោយស្ងាត់ស្ងាត់អ្នកអាចសាកល្បងអ្នកអាចខុសហើយអ្នកអាចកែតម្រូវបានដោយគ្មានសម្ពាធពីមហាជនការកសាងអាណាចក្រដែលមើលមិនឃើញការជោគជ័យបែបស្ងាត់ស្ងាត់ភាគច្រើនផ្ដោតលើការកសាងទ្រព្យសម្បត្តិនិងសមត្ថភាពដែលមិនងាយរង្គោះរង្គើទ្រព្យសម្បត្តិសម្ងាត់ quiet wealth មនុស្សជោគជ័យបែបនេះយល់ថាទ្រព្យសម្បត្តិពិតប្រាកដគឺជាអ្វីដែលគេមើលមិនឃើញវាគឺជាលុយក្នុងធនាគារដែលបង្កើតសេរីភាពមិនមែនជាឡានទំនើបដែលបង្កើតបំណុលនិងការច្រណែននោះទេពួកគេរស់នៅក្រោមលទ្ធភាព live below means ដើម្បីទិញពេលវេលាមកវិញជំនាញលាក់មុខ hidden mastery ពួកគេចំណាយពេលរាប់ពាន់ម៉ោងក្នុងការហាត់ហ្វឹកខណៈពេលដែលអ្នកដទៃរវល់ថតរូបបង្ហោះថាខ្លួនកំពុងរៀនមនុស្សជោគជ័យស្ងាត់ស្ងាត់កំពុងអនុវត្តជំនាញនោះយ៉ាងមុតមាំនៅពេលពួកគេបង្ហាញខ្លួនពួកគេបង្ហាញលទ្ធផលដែលធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលសិលធម៌នៃទំនាក់ទំនងនិងការការពារសន្តិភាពការរស់នៅបែបស្ងាត់ស្ងាត់ផ្ដល់នូវការការពារដ៏អស្ចារ្យបំផុតដល់ជីវិតឯកជនការការពារពីភាពច្រណែនក្នុងសង្គមមនុស្សតែងតែអបអរអ្នកដែលជោគជ័យប៉ុន្តែក៏មានមនុស្សជាច្រើនដែលឈឺចាប់នៅពេលឃើញអ្នកដទៃល្អជាងខ្លួនការជោគជ័យស្ងាត់ស្ងាត់ជួយឲ្យអ្នកជិះផុតពីការคล้ายជាផ្ទាំងស៊ីបនៃភាពច្រណែននិងការបំភ្លេចបំផ្លាញពីអ្នកដទៃមិត្តភាពពិតប្រាកដនៅពេលអ្នកមិនបង្អួតទ្រព្យសម្បត្តិឬអំណាចមនុស្សដែលនៅក្បែរអ្នកគឺជាមនុស្សដែលស្រឡាញ់អត្តចរិតរបស់អ្នកពិតប្រាកដមិនមែនស្រឡាញ់ផលប្រយោជន៍របស់អ្នកឡើយវិន័យនៃភាពស្ងប់ស្ងាត់ដើម្បីសម្រេចបាននូវជោគជ័យប្រភេទនេះអ្នកត្រូវមានវិន័យខ្ពស់បំផុតវិន័យនៃបបោមាត់មិននិយាយពីផែនការដែលមិនទាន់សម្រេចវិន័យនៃបណ្ដាញសង្គមមិនយកជីវិតឯកជនទៅដាក់ឲ្យពិភពលោកជួយវិតម្លៃវិន័យនៃចិត្តមិនប្រៀបធៀបជំហានទី1របស់ខ្លួនឯងទៅនឹងជំហានទី100របស់អ្នកដទៃដែលគេបង្ហាញលើអ៊ីនធឺណិតសរុបមកគោលដៅចុងក្រោយនៃជីវិតមិនមែនជាការក្លាយជាមនុស្សល្បីល្បាញបំផុតនោះទេប៉ុន្តែគឺជាការក្លាយជាមនុស្សដែលមានសេរីភាពបំផុតជោគជ័យបែបស្ងាត់ស្ងាត់បង្រៀនយើងថាសុភមង្គលដែលពិតប្រាកដមិនត្រូវការសាក់សីដឹងឮច្រើននោះទេចូលធ្វើការងារឲ្យដូចជាទឹកហូរក្រោមដីទោះបីគ្មាននរណាឃើញប៉ុន្តែវាគឺជាអ្នកចិញ្ចឹមជីវិតគ្រប់បែបយ៉ាងចូលរស់នៅឲ្យដូចជា
ផ្កាយដែលមិនបញ្ចេញសំឡេងប៉ុន្តែមានពន្លឺដែលមិនចេះរលត់នៅទីបំផុតអ្នកនឹងដឹងថាជោគជ័យដែលស្ងប់ស្ងាត់បំផុតគឺជាជោគជ័យដែលផ្ដល់នូវភាពស្កប់ស្កល់បំផុតដល់ជីវិតមនុស្ស សូមអរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃនេះជាមួយខ្ញុំសង្ឃឹមថាប្រធានបទនេះនឹងជួយឲ្យអ្នកមានទស្សនៈថ្មីក្នុងការរស់នៅសូមជួយចុចតាមដាន Subscribe និងចែករំលែកទៅកាន់មិត្តភ័ក្តិជួបគ្នានៅពេលក្រោយជាមួយនឹងប្រធានបទថ្មីៗសូមមានសន្តិភាពក្នុងចិត្តនិងជោគជ័យក្នុងជីវិតសូមអរគុណសូមជម្រាបលា